ជំរាបសួរហើយនឹងក៏សួស្តីហើយនឹងក៏ជំរាបសួរអ្នកទាំងអស់គ្នាហើយនឹងសួស្តីបងប្អូនទាំងអស់គ្នាដែលនិយមលេងហ្គេមនិងតាមដាន អត់យល់នេះបងឯងចង់យកទៅម៉េច ថ្ងៃនេះយើងមកលេងអាម៉ុនហើយជាដំបូងហ្នឹងក៏យើងដើរមកសយបឹសសយឲ្យត្រឹមត្រូវមកបឹសហ្នឹងគឺយើងត្រូវសយទាំងអស់បើយើងមិនសយទាំងអស់ទេគឺវាមិនបាន level ហ្នឹងត្រូវកាប់គេនោះទេយល់ទេបើយល់យល់បើមិនយល់ទេអត់ទៅព្រោះអីខ្ញុំលេងតែខ្ញុំនេះគឺស្វាមកបាន level មកបានហើយអត់តែបាន level 4ផងហើយតប៉ែលូកាតហ្នឹងស្ថាមែនក៏លូតកាប់ឯងណាមានអីដាច់ខ្យល់ខ្លួនឯងហ្នឹងហើយកាប់សាហាវម៉េះប្រាដើលេងប្រហែលសើហ្នឹងមានអារម្មណ៍ថាអឺ4 5ដៃដូចជាឃើញអាលូខាតគេដូចជាអឺចេញមុខច្រើនដល់កវគ្គសង្គ្រាមប្រកួតក្នុងហ្គេមដល់កហើយភិចអាពេលណាក៏បែនពេលណាក៏វាមានលូខាតមកលេងដែរដូចជាបាត់អានទឹកផ្ទះបកាច់ហ្នឹងណាដល់អាពាក់ផ្ទះបកាច់ហ្នឹងដូចជាបាត់មុខហើយដោយសារគេបែនណែបើគេអត់បែនវិញមិនបាច់ចៃទេដឹងតែម៉ូព្រុបព្រុបព្រុបហ្នឹងបុកឯងបុកឯងបុកយោបុកយោដូចគោអញ្ចឹងអាបែកហ្នឹងតែខ្ញុំគេឃើញថាប្រហែលហ្គេម4 5ហ្គេមដែលខ្ញុំលេងហ្នឹងគឺវាអត់ដែលឈ្នះត្រឹមតែឈ្នះម្ដាយម្ដាយហ្នឹងអឺយើងយកវីដេអូអាដែលឈ្នះមកបង្អួតគីមើលម្ដងហ្នឹងណាគឺមិនងាយបានទេតែហ្គេមនេះគឺយើងឈ្នះហើយអ្នកនរគ្នាបើថាខ្ញុំលេងហ្គេមវាត្រូវវាយដាច់ផ្ទះគឺខ្ញុំអត់ដែលវាយទាន់គេភាគច្រើនគឺខ្ញុំដើរដល់ពាក់កណ្ដាលផ្លូវអញ្ចឹងគេវាយដាច់បាត់ហើយវាអត់ទាន់បានឃើញខ្លួនឯងទៅបុកផ្ទះ។